សូមជម្រាបសួរលោកអ្នកនាងដែលកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុ VOFM 105.5 ដែលផ្សាយចេញពីរាជធានីភ្នំពេញវិទ្យុផ្សាយបន្ត 102.5 FM ខេត្តព្រះសីហនុ 88 FM ខេត្តបាត់ដំបងនិងខេត្តសៀមរាបជាទីគោរពក្រៅពីនេះក៏សូមជម្រាបសួរលោកអ្នកនាងដែលកំពុងតែស្ដាប់តាមរយៈគេហទំព័រនិងតាមរយៈ Facebook Page VOFM ផងដែរជួបគ្នាជាថ្មីជាមួយនាងខ្ញុំប៉ាសុខេងនិងសហការីនៅក្នុងកម្មវិធីព័ត៌មានសម្រាប់ថ្ងៃសុក្រទី1ខែកញ្ញាឆ្នាំ2017ប៉ុន្តែមុននឹងយើងខ្ញុំផ្ដល់ជូនព័ត៌មានពិស្ដាជាបឋមសូមជូនមេតិការព័ត៌មានសំខាន់ៗជាមុនសិនមន្ត្រីរដ្ឋាភិបាលថាសមាជិកសហភាពអាស៊ានគ្មានសិទ្ធិលុកលាន់ផ្ទៃក្នុងកម្ពុជាទេប្រធានកជបអំពាវនាវឱ្យពលរដ្ឋនៅក្រៅប្រទេសមកចោះឈ្មោះបោះឆ្នោតចំណែកឯព័ត៌មានមួយទៀតមនុស្សស្លាប់230,000នាក់ជារៀងរាល់ឆ្នាំដោយសារម្ហូបអាហារគ្មានសុវត្ថិភាពលោកថាក់ស៊ីនស៊ីនវត្រាបង្ហោះសាររិះគន់របបយោធាថៃលើប្រព័ន្ធ Twitter ចប់ស៊ីហ្គេមដឹងទេប្រទេសណាទទួលបានមេដាយច្រើនជាងគេព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM ព័ត៌មានជាតិការឃ្លាំមើលពិភពលោក Global Witness កោតទោសរដ្ឋាភិបាលកម្ពុជាករណីវាយប្រហារលើសម្លេងឯករាជ្យនៅក្នុងប្រទេសនេះបើតាមសេចក្តីថ្លែងការណ៍របស់អង្គការអន្តរជាតិមួយនេះចេញផ្សាយកាលពីថ្ងៃទី29សីហាលើកឡើងថារដ្ឋាភិបាលកម្ពុជាត្រូវតែបញ្ឈប់ការបង្ក្រាបរបស់ខ្លួនទៅលើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងក្រមសិទ្ធិមនុស្សជាបន្តសូមស្ដាប់សេចក្តីរាយការណ៍លម្អិតជូនដោយអឿនភិរាដូចតទៅយ៉ាងហោចណាស់ស្ថានីយ៍វិទ្យុចំនួន33ត្រូវបានក្រសួងព័ត៌មានផ្អាកការផ្សាយដែលចោតម្ចាស់ស្ថានីយ៍ទាំងនោះថាបានបំពានកិច្ចសន្យាជាមួយរដ្ឋាភិបាលនេះតាមសេចក្តីថ្លែងការណ៍របស់អង្គការឃ្លាំមើលពិភពលោក Global Witness មន្ត្រីផ្នែកយុទ្ធនាការរបស់អង្គការ Global Witness អ្នកស្រី Emma Bonnet បានថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍ថាគណៈបកកណ្ដាលអំណាចកំពុងបិទអង្គការទាំងនោះដែលគេចាត់ទុកថាមានឥទ្ធិពលទៅលើការបោះឆ្នោតឬធ្វើឲ្យប៉ះពាល់ទៅដល់ពួកគេក្រោមលេះជំពាក់ពន្ធដែលនាំឲ្យបិទលែងដំណើរការអ្នកស្រីថាបើគ្មានស្ថាប័នទាំងនេះទេប្រជាជនកម្ពុជានឹងខ្វះព័ត៌មានគ្រប់ជ្រុងជ្រោយពីប្រព័ន្ធផ្សព្វផ្សាយដែលមិនមានច្រើនជាងការឃោសនារបស់រដ្ឋាភិបាលអ្នកស្រី Emma Bonnet បានលើកឡើងបន្ថែមថារលកនៃការគំរាមកំហែងចុងក្រោយនេះគឺការបិទប្រព័ន្ធផ្សព្វផ្សាយនិងការបណ្ដេញអង្គការលើកម្ពុជាប្រជាធិបតេយ្យចេញពីកម្ពុជាបានបង្ហាញយ៉ាងច្បាស់ថារដ្ឋាភិបាលមានបំណងបំបាត់សម្លេងអ្នករិះគន់នយោបាយរដ្ឋមន្ត្រីនិងរដ្ឋាភិបាលឲ្យនៅស្ងាត់មន្ត្រីអង្គការអន្តរជាតិរូបនេះក៏អំពាវនាវដល់រដ្ឋាភិបាលនៃប្រទេសម្ចាស់ជំនួយនិងបណ្ដាប្រទេសដែលធ្វើពាណិជ្ជកម្មជាមួយឬវិនិយោគនៅកម្ពុជាគួរតែប្រើឥទ្ធិពលរបស់ខ្លួនដើម្បីព្យាយាមបញ្ឈប់ការបង្ក្រាបរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមុនពេលស្ថានភាពកាន់តែធ្ងន់ធ្ងរជាងនេះសូមបញ្ជាក់ថាអង្គការ Global Witness ជាអង្គការខ្នាតអន្តរជាតិមួយដែលមានទីស្នាក់ការមូលដ្ឋាននៅទីក្រុង Washington សហរដ្ឋអាមេរិកនិងស្នាក់ការមួយទៀតនៅទីក្រុង Long ចក្រភពអង់គ្លេសអង្គការនេះធ្វើសកម្មភាពការងារលើផ្នែកខ្លំមើលលើបញ្ហាការធ្វើអាជីវកម្មធនធានធម្មជាតិភាពក្រីក្រអំពើពុករលួយការរំលោភសិទ្ធិមនុស្សនិងបញ្ហាក្តៅនានានៅទូទាំងពិភពលោកអង្គការខ្លំមើលពិភពលោកមួយនេះត្រូវបានរដ្ឋាភិបាលកម្ពុជាបណ្ដឹងចេញពីកម្ពុជាដែរកាលពីឆ្នាំ2005នៅក្រោយពេលដែលអង្គការនេះបានចេញរបាយការណ៍មួយពាក់ព័ន្ធទៅនឹងមន្ត្រីចាន់ខ្ពស់កងកម្លាំងប្រដាប់អាវុធករណីកាប់ឈើខុសច្បាប់នៅអំពើពុករលួយហើយក្រោយមកអង្គការនេះមិនត្រូវបានទទួលការស្វាគមន៍ពីរដ្ឋាភិបាលកម្ពុជានោះទេបន្ទាប់ពីបានចេញរបាយការណ៍នានាដែលមន្ត្រីរដ្ឋាភិបាលចាត់ទុកថាអង្គការនេះមិនដែលនិយាយល្អពីប្រទេសកម្ពុជាទេជាពិសេសតែងតែប្រឆាំងជាមួយនឹងការដឹកនាំរបស់លោកហ៊ុនសែនមិនតែប៉ុណ្ណោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីពេលថ្មីៗនេះបានហៅអង្គការ Global Witness ថាជាអង្គការដែលចងរាយបំផុតព្រោះឃើញតែពីចំណុចអាក្រក់របស់កម្ពុជាប៉ុណ្ណោះសមាជិកសហភាពអាស៊ានដើម្បីសិទ្ធិមនុស្សអំពាវនាវទៅសហគមន៍អន្តរជាតិត្រូវបង្ខំឲ្យរដ្ឋាភិបាលកម្ពុជាឲ្យគោរពតាមលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សពិសេសគោលការណ៍ដែលមានចែងក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1991ឡើងវិញតែលោកផៃស៊ីផានបញ្ជាក់បន្ថែមថាសេចក្តីថ្លែងការណ៍នេះគ្មានឥទ្ធិពលទៅលើរដ្ឋជាសមាជិកអាស៊ាននិងសហគមន៍អន្តរជាតិក្នុងការចាប់បង្ខំឲ្យរដ្ឋាភិបាលកម្ពុជាធ្វើនេះធ្វើនោះតាមអំពើចិត្តខ្លួនឡើយខាត់សុធីរាយការណ៍លម្អិតជូនព័ត៌មាននេះ
ឆ្លើយតបនឹងសេចក្តីថ្លែងការណ៍របស់សមាជិកសភាអាស៊ានដែលអំពាវនាវឲ្យសហគមន៍អន្តរជាតិចាប់បង្ខំរដ្ឋាភិបាលកម្ពុជាឲ្យគោរពលទ្ធិប្រជាធិបតេយ្យនិងកិច្ចព្រមព្រៀងទីក្រុងប៉ារីសឡើងវិញលោកផៃស៊ីផានមន្ត្រីជាន់ខ្ពស់និងជាអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាថាសេចក្តីថ្លែងការណ៍នេះជាសេចក្តីថ្លែងការណ៍របស់បុគ្គលដែលមាននិន្នាការប្រឆាំងចងសម្ព័ន្ធជាមួយពួកប្រឆាំងដូចគ្នាតែប៉ុណ្ណោះមិនមានអ្វីទេព្រោះជាសេចក្តីថ្លែងការណ៍លើកឡើងជាការយកឃើញរបស់សមាជិកមិនមែនជាការលើកឃើញហើយកិច្ចភាពរបស់អាស៊ានទាំងមូលទេគឺខ្ញុំគិតទៅក្នុងលោកលំអេតថាបញ្ហាទឹកក្នុងរបស់កម្ពុជាហើយជាផ្នែកការនេះជាសេចក្តីថ្លែងការណ៍របស់បុគ្គលមិនមែនជាស្ថាប័នរបស់អាស៊ានទេបាទការលើកឡើងនេះគឺអ្នកដែលមានមិត្តនេការប្រឆាំងតែនៅក្នុងសភាផងគឺចង់សម្ព័ន្ធការប្រឆាំងដើម្បីឲ្យឃើញថាសមាជិកគឺប្រឆាំងជាមួយនឹងរដ្ឋាភិបាលតែនៅក្នុងអំណាចតែប៉ុណ្ណោះអានឹងមានការសម្ភាសន៍បាទដែលសេចក្តីព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺតែបញ្ចប់ទៅពេលឲ្យកម្ពុជាមានរដ្ឋធម្មនុញ្ញស្របតហើយជាបានឃើញគឺថា NDI ហ្នឹងបានរំលោភវិស័យដែរនៅក្នុងស្មារតីរបស់អាស៊ានក៏ដូចជាការរំលោភទៅលើរដ្ឋធម្មនុញ្ញរបស់កម្ពុជាដែលជាការជាប្រទេសដែលមានអធិបតេយ្យវិស័យជាប្រជាពលរដ្ឋដែលទទួលខុសត្រូវជួបវិសាររបស់ខ្លួនឥឡូវនេះទទួលបានការឈានពីសន្ទ្រានពីពួកបកទេសទាំងអស់នោះបាទការអំពាវនាវរបស់សមាជិកសភានេះធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាបានបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមួយចំនួននិងបិទអង្គការ NDI ដែលគេចាត់ទុកថាបានធ្វើការលើកស្ទួយលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាក្នុងសេចក្តីថ្លែងការណ៍សមាជិកសភាអាស៊ានដើម្បីសិទ្ធិមនុស្សអំពាវនាវទៅរដ្ឋសមាជិកនិងសហគមន៍អន្តរជាតិត្រូវបង្ខំឲ្យរដ្ឋាភិបាលកម្ពុជាបដិញ្ញាគោរពតាមលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សឡើងវិញជាពិសេសគោលការណ៍ដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1991ប៉ុន្តែលោកផៃស៊ីផានលើកឡើងថាចំណាត់ការថ្មីៗនេះគឺជាការពង្រឹងការអនុវត្តច្បាប់ទៅលើអង្គការសមាគមនិងបណ្ដាញសារព័ត៌មានបរទេសដែលលោកថាមិនគោរពច្បាប់កម្ពុជាតែប៉ុណ្ណោះលោកផៃស៊ីផានថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសបានបញ្ចូលធាតុទៅក្នុងរដ្ឋធម្មនុញ្ញរបស់កម្ពុជារួចហើយចំណែកអង្គការ NDI ដែលត្រូវបានបណ្ដេញចេញដោយសារតែបានរំលោភរដ្ឋធម្មនុញ្ញកម្ពុជាលោកផៃស៊ីផានបញ្ជាក់បន្ថែមថាសេចក្តីថ្លែងការណ៍នេះគ្មានឥទ្ធិពលទៅលើរដ្ឋជាសមាជិកអាស៊ាននិងសហគមន៍អន្តរជាតិក្នុងការចាប់បង្ខំឲ្យរដ្ឋាភិបាលកម្ពុជាធ្វើនេះធ្វើនោះតាមអំពើចិត្តខ្លួនឡើយព្រោះសហគមន៍អន្តរជាតិទាំងអស់គ្មានសិទ្ធិលូកដៃលើកិច្ចការផ្ទៃក្នុងកម្ពុជាជាដាច់ខាតសូមបញ្ជាក់ថាប្រតិកម្មជំវិញចំណាត់ការរបស់រដ្ឋាភិបាលកម្ពុជាទៅលើអង្គការ NDI នេះដែរស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាក្រសួងការបរទេសសហរដ្ឋអាមេរិកអង្គការសហប្រជាជាតិទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិហៅកាត់ថា USAID និងអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានរិះគន់រដ្ឋាភិបាលកម្ពុជាដោយស្នើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគួរបញ្ឈប់សកម្មភាពគម្រាមកំហែងនេះចោលបើពុំនោះទេលទ្ធផលឆ្នោតនាឆ្នាំ2018នឹងមិនអាចជឿទុកចិត្តបានឡើយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកជបបានសហការជាមួយទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិនៃប្រទេសជប៉ុនបង្កើតមជ្ឈមណ្ឌលផ្តល់ព័ត៌មានពីការចុះឈ្មោះបោះឆ្នោតជាលើកដំបូងនៅក្នុងផ្សារទំនើបអ៊ីអននេះបើយោងតាមសេចក្តីជូនដំណឹងរបស់កជបនៅថ្ងៃទី30សីហាឆ្នាំ2017មជ្ឈមណ្ឌលផ្តល់ព័ត៌មានស្តីពីការចុះឈ្មោះបោះឆ្នោតឆ្នាំ2017នេះបានបើកដំណើរការក្នុងផ្សារទំនើបអ៊ីអនមលចាប់ពីថ្ងៃទី30ខែសីហាដល់ថ្ងៃទី5វិច្ឆិកាឆ្នាំ2017ប្រជាពលរដ្ឋអាចមកទីនេះសាកសួរព័ត៌មានពីការចុះឈ្មោះបោះឆ្នោតដោយមានបុគ្គលិកកជបនិងមន្ត្រីជីការរងចាំផ្ដល់ព័ត៌មានចាប់ពីម៉ោង 11:30 នាទីរហូតដល់ម៉ោង 19:00 នាទីវិធានការបើកការស៊ើបអង្កេតហិរញ្ញវត្ថុរបស់គណៈបកប្រឆាំងពីសំណាក់ក្រសួងមហាផ្ទៃក្រោយពីមានការចុះផ្សាយព័ត៌មានថាគណៈបកប្រឆាំងបានទទួលថវិកាពីក្រៅប្រទេសដើម្បីធ្វើសកម្មភាពនយោបាយនៅកម្ពុជាដែលផ្ទុយនឹងច្បាប់ស្ដីពីគណៈបកនយោបាយប៉ុន្តែអ្នកនាំពាក្យគណៈបកប្រឆាំងច្រានចោលការចោទប្រកាន់នេះហើយបង្ហាញការងឿងឆ្ងល់ថាវិធានការនេះធ្វើឡើងក្នុងចេតនាអ្វីនិងចង់បានអ្វីឲ្យពិតប្រាកដអឿនភិរានឹងវិលមកលំអិតព័ត៌មាននេះនៅក្នុងនីតិហេតុការណ៍សំខាន់ប្រិមមអ្នកស្ដាប់
ខណៈការចោះឈ្មោះបោះឆ្នោតថ្មីនឹងចាប់ផ្ដើមពីថ្ងៃទី1កញ្ញារហូតដល់ថ្ងៃទី9ខែវិច្ឆិកាខាងមុខគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានអំពាវនាវដល់ប្រជាពលរដ្ឋខ្មែរដែលកំពុងបំពេញបេសកកម្មបម្រើការងារឬសិក្សានៅក្រៅប្រទេសរួមរាន់មកចោះឈ្មោះបោះឆ្នោត ក៏ជបបញ្ជាក់ថាការចោះឈ្មោះបោះឆ្នោតថ្មីមិនមានធ្វើនៅក្រៅប្រទេសឡើយខាត់សទ្ធិរាយការណ៍លម្អិតជូនព័ត៌មាននេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានអំពាវនាវយ៉ាងទទូចដល់ប្រជាពលរដ្ឋខ្មែរដែលគ្រប់អាយុបោះឆ្នោតហើយកំពុងបំពេញបេសកកម្មបម្រើការងារឬសិក្សានៅក្រៅប្រទេសមេត្តារួសរាន់ត្រឡប់មកចោះឈ្មោះបោះឆ្នោតថ្មីឆ្នាំ2017ដើម្បីទទួលបានសិទ្ធិពេញលេញក្នុងការចូលរួមបោះឆ្នោតជ្រើសតាំង
ការចុះឈ្មោះបោះឆ្នោតថ្មីឆ្នាំ2017មានរយៈពេល70ថ្ងៃដែលនឹងចាប់ផ្ដើមឡើងពីថ្ងៃទី1ខែកញ្ញានេះរហូតដល់ថ្ងៃទី9ខែវិច្ឆិកាខាងមុខទន្ទឹមនឹងនោះក៏ជាការធ្វើបច្ចុប្បន្នភាពលើបញ្ជីបោះឆ្នោតកាលពីឆ្នាំ2016ផងដែរការធ្វើបច្ចុប្បន្នភាពបញ្ជីឈ្មោះបោះឆ្នោតឆ្នាំ2016និងការចុះឈ្មោះបោះឆ្នោតថ្មីឆ្នាំ2017មានតែនៅការិយាល័យបោះឆ្នោតដែលតាំងនៅក្នុងសាលាឃុំសង្កាត់នីមួយៗនិងនៅតាមភូមិមួយចំនួនតែប៉ុណ្ណោះពលគឺគ្មានកន្លែងណាផ្សេងឡើយដូចជាស្ថានទូតកម្ពុជាប្រចាំនៅបរទេសឬនៅតាមព្រំដែនជាដើមគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានបញ្ជាក់ថាការមានឈ្មោះក្នុងបញ្ជីបោះឆ្នោតថ្មីឆ្នាំ2017ពិតជាមានសារៈសំខាន់ណាស់គឺដើម្បីបានបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6នៃរដ្ឋសភាដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី29ខែកញ្ញាឆ្នាំ2018ខាងមុខបើគ្មានឈ្មោះក្នុងបញ្ជីបោះឆ្នោតឆ្នាំ2017ទេនោះនឹងពុំអាចបោះឆ្នោតបានឡើយតាក់ទងនឹងបញ្ហានេះកន្លងមកគណៈបកសង្គ្រោះជាតិបានស្នើកែប្រែច្បាប់បោះឆ្នោតដើម្បីអនុញ្ញាតឲ្យពលករខ្មែរនៅក្រៅប្រទេសអាចបោះឆ្នោតដោយពលរដ្ឋឯទៀតដោយស្នើឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតត្រូវសម្រេចបង្កើតការិយាល័យមួយឬច្រើននៅតាមច្រកព្រំដែនអន្តរជាតិឬតាមស្ថានទូតស្ថានអគ្គកុងស៊ុលស្ថានកុងស៊ុលនៃព្រះរាជាណាចក្រកម្ពុជាប្រចាំប្រទេសនីមួយៗដែលមានប្រជាពលរដ្ឋខ្មែរបាននឹងកំពុងធ្វើការឬរស់នៅដើម្បីបង្កភាពងាយស្រួលក្នុងការចុះឈ្មោះនិងការបោះឆ្នោតនៅទីនោះតែសំណើនេះមិនទទួលបានការស្វាគមន៍ពីគណៈបកប្រជាជនកម្ពុជាឡើយដោយគណៈបកប្រជាជនកម្ពុជាយល់ថាគណៈបកប្រឆាំងកំពុងបោកបញ្ឆោតទស្សនៈមហាជនទៅវិញតាមក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈឲ្យដឹងថាបច្ចុប្បន្ននេះពលករនិងកម្មសិក្សាការីកម្ពុជាដែលចេញទៅបម្រើការងារនៅក្រៅប្រទេសមានចំនួន 1,500,000 នាក់ក្រៅពីនោះនៅមានប្រជាពលរដ្ឋនិងសិស្សនិស្សិតជាច្រើននាក់ផ្សេងទៀតសូមជម្រាបថាកន្លងមកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប៉ាន់ស្មាននៅចំនួនប្រជាពលរដ្ឋកម្ពុជាសរុបទាំងអស់មានជាង150,000,000នាក់ក្នុងនោះមានប្រជាពលរដ្ឋដែលមានអាយុ18ឆ្នាំឡើងទៅមានចំនួន 9,788,239 នាក់ប៉ុន្តែប្រជាពលរដ្ឋដែលបានចុះឈ្មោះបោះឆ្នោតកាលពីឆ្នាំ2016មានចំនួន 7,865,033 នាក់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបញ្ជាក់ថាប្រជាពលរដ្ឋដែលត្រូវចុះឈ្មោះបោះឆ្នោតថ្មីឆ្នាំ2017នេះមានចំនួន 1,412,149 នាក់លោកសាយឈុំប្រមុខរដ្ឋស្ដីទីបានចេញព្រះរាជក្រឹត្យបង្គាប់តែងតាំងអនុប្រធានរួមនឹងសមាជិកក្រុមប្រឹក្សាភិបាលនៃវេទិកាសម្ព័ន្ធសង្គមស៊ីវិលហៅកាត់ថាវសសចំនួន6រូប6រូបដែលត្រូវបានតែងតាំងនោះរួមមាន1លោកឌួងវិរតជាអនុប្រធានក្រុមប្រឹក្សាភិបាលមានឋានៈស្មារតលេខាធិការ2លោកសោមអូនជាអនុប្រធានក្រុមប្រឹក្សាភិបាលមានឋានៈស្មារតលេខាធិការ3លោកប៊ិនត្រឆៃជាអនុប្រធានក្រុមប្រឹក្សាភិបាលមានឋានៈស្មើអនុរដ្ឋលេខាធិការ4លោកគ្រីជីវ័នជាសមាជិកក្រុមប្រឹក្សាភិបាលមានឋានៈស្មើអគ្គនាយក5លោកអ្នកចិន្តារទ្ធីជាសមាជិកក្រុមប្រឹក្សាភិបាលមានឋានៈស្មើអគ្គនាយកនិងទី6អ្នកស្រីអ៊ុងច័ន្ទសោភាជាសមាជិកក្រុមប្រឹក្សាភិបាលមានឋានៈស្មើអគ្គនាយកនេះបើតាមព្រះរាជក្រឹត្យដែលត្រូវបានចេញផ្សាយនៅថ្ងៃទី31សីហានេះ
មន្ត្រីកម្មគនត្រូលបានបញ្ជាក់ថាតាមតួលេខពីអង្គការពាណិជ្ជកម្មពិភពលោករៀងរាល់ឆ្នាំមានមនុស្ស23ម៉ឺននាក់ស្លាប់និង550លាននាក់ទៀតឆ្លងជំងឺរាតត្បាតដោយសារម្ហូបអាហារគ្មានសុវត្ថិភាពតួលេខដ៏គួរឲ្យភ្ញាក់ផ្អើលនេះជាការដាស់អារម្មណ៍ឲ្យកម្ពុជាងាកមកពង្រឹងផ្នែកនេះជាចម្បងព័ត៌មាននេះរាយការណ៍លម្អិតជូនដោយគង់ឧត្តមថ្លែងក្នុងវគ្គបណ្ដុះបណ្ដាលស្តីពីសុវត្ថិភាពចំណីអាហារនិងការអភិវឌ្ឍសង្គមនៅសាកលវិទ្យាល័យភូមិភ្នំពេញនាព្រឹកថ្ងៃទី31សីហានេះមន្ត្រីកម្មគនត្រូលលើកឡើងថាសុវត្ថិភាពចំណីអាហារជាប្រធានបទដែលត្រូវយកចិត្តទុកដាក់ជាសកលនាពេលបច្ចុប្បន្នផលប៉ះពាល់របស់វានឹងបង្កជាការខាតបង់សេដ្ឋកិច្ចជាតិគ្រួសារសុខភាពនិងសិទ្ធិអ្នកប្រើប្រាស់ដែលជាកត្តាអាទិភាពដើម្បីអភិវឌ្ឍប្រទេសដូចនេះហើយគ្រប់ស្ថាប័នរដ្ឋនិងឯកជនត្រូវតែយកចិត្តទុកដាក់និងរួមចំណែកទាំងអស់គ្នាទាំងពេលបច្ចុប្បន្ននិងអនាគតលោកពេញធីរមបញ្ជាក់បន្តថាថ្មីៗនេះតាមតួលេខរបស់អង្គការពាណិជ្ជកម្មពិភពលោកជារៀងរាល់ឆ្នាំមានមនុស្ស23ម៉ឺននាក់ក្នុងនោះក្មេងអាយុ5ឆ្នាំមានចំនួន96,000នាក់ស្លាប់ដោយសារម្ហូបអាហារគ្មានសុវត្ថិភាពហើយមនុស្សចំនួន550លាននាក់ផ្សេងទៀតក្នុងនោះក្មេងអាយុក្រោម5ឆ្នាំចំនួន220លាននាក់មានជំងឺរាតត្បាតដោយសារម្ហូបអាហារពុំមានសុវត្ថិភាពជាមួយគ្នានេះគ្រូបង្គោលសុវត្ថិភាពចំណីអាហារនៃអគ្គនាយកដ្ឋានកម្មគនត្រូលបានឲ្យដឹងថាសុវត្ថិភាពចំណីអាហារត្រូវតែចាប់ផ្ដើមដល់តុបរិភោគវាត្រូវឆ្លងកាត់ច្រើនដំណាក់កាលរួមមានប្រមូលផលដឹកជញ្ជូនកែច្នៃស្តុកទុកតាំងលក់និងចម្អិនខ្សែចង្វាក់នេះគឺត្រូវតែមានសុវត្ថិភាពគ្រប់ដំណាក់កាលលោកឃីវបញ្ញវត្តបន្តបញ្យលប្រាប់ថានៅក្នុងវិជាសាស្ត្រម្ហូបអាហារបានកំណត់ថាគ្មានម្ហូបអាហារណាមួយដែលគ្មានសារធាតុគីមីនោះទេសារធាតុគីមីខ្លះកើតចេញពីធម្មជាតិខ្លះទៀតកើតចេញពីការកែច្នៃបន្ថែមដែលទាំងអស់នោះអាចចាត់ទុកថាមានសុវត្ថិភាពបាននៅពេលដែលសារធាតុទាំងនោះស្ថិតនៅក្នុងបរិស្ថានកំណត់និងស្តង់ដារអនុញ្ញាតឲ្យប្រើប្រាស់សម្រាប់មនុស្សនិងសត្វគួរបញ្ជាក់ថាបើតាមផ្លូវច្បាប់ក្នុងករណីដែលមានបទល្មើសចំណីអាហារអ្នកល្មើសច្បាប់នឹងត្រូវផាកពិន័យសាច់ប្រាក់ចំនួនពី500,000 ដល់10,000,000 រៀលឬអាចជាប់ពន្ធនាគារពី1ខែទៅ1ឆ្នាំនឹងទោះមួយទ្វេជា2ក្នុងករណីមិនរៀងចាលបើតាមមន្ត្រីសាលាដំបងរាជធានីភ្នំពេញបានប្រាប់ភ្នាក់ងារ Fresh New ថាចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកលៀងសំណាត់នារសៀលថ្ងៃទី31សីហាឆ្នាំ2017នេះបានចេញដីកាបង្គាប់ឲ្យឃុំខ្លួនអតីតបុគ្គលិកផ្នែកទីផ្សារនិងគ្រប់គ្រងការផលិតកាត ATM របស់ធនាគារ Acilida បន្ទាប់ពីជននេះត្រូវបានកម្លាំងនគរបាលចាប់ខ្លួនរឿងលួចដកលុយចេញពីម៉ាស៊ីន ATM អស់$700,000 ជនសង្ស័យឈ្មោះលៀងសារ៉ាត្រូវបានកម្លាំងនគរបាលព្រមត្តន់កម្រិតធ្ងន់នៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញឃាត់ខ្លួនតាមដីកាបញ្ជាឲ្យចូលខ្លួនរបស់លោកស្រីព្រេចអញ្ញារងសើវណ្ណីកាលពីថ្ងៃទី3ខែសីហាឆ្នាំ2017នៅក្នុងធនាគារអេស៊ីលីដាក្រោយឃាត់ខ្លួននៅថ្ងៃទី31សីហាកម្លាំងនគរបាលបានបញ្ជូនមកសាលាដំបងរាជធានីដើម្បីប្រគល់ខ្លួនជនសង្ស័យឲ្យព្រេចអញ្ញាធ្វើការសាកសួរនិងបន្តនីតិវិធីតាមច្បាប់តាម Facebook ផ្លូវការរបស់សាធារណការរាជធានីភ្នំពេញបានបញ្ជាក់នៅព្រឹកថ្ងៃទី31សីហានេះថាចំណតរថយន្តក្រោមដីចំនួន310ចំណតនិងមានជម្រៅ2ជាន់មួយកន្លែងដែលមានទីតាំងនៅទល់មុខព្រះសមនីចៃដីកំពុងដំណើរការសាងសង់ដោយបានសម្រេច 95% ហើយការសាងសង់ចំណតរថយន្តក្នុងទីក្រុងភ្នំពេញនេះគឺជាគម្រោងរបស់ក្រុមហ៊ុន OCIC ព័ត៌មានជាបន្តតើការដាក់ឲ្យដំណើរការនៅមន្ទីរពិសោធន៍ចល័ត Mobile Lab ផ្នែកប្រេងឥន្ធនៈរបស់ក្រសួងពាណិជ្ជកម្មអាចរួមចំណែកការពារអត្ថប្រយោជន៍អ្នកប្រើប្រាស់ប្រេងឥន្ធនៈនៅក្នុងប្រទេសកម្ពុជាបានកម្រិតណាខណៈមន្ទីរពិសោធន៍ចល័តផ្នែកប្រេងឥន្ធនៈនេះមានតម្លៃជាង150,000 ដុល្លារព័ត៌មាននេះរាយការណ៍លម្អិតជូនដោយសេងបារាំងក្រសួងពាណិជ្ជកម្មបានដាក់ឲ្យដំណើរការនៅមន្ទីរពិសោធន៍ចល័តផ្នែកប្រេងឥន្ធនៈរបស់អគ្គនាយកដ្ឋានកម្មគនត្រូលដើម្បីរួមចំណែកការពារអត្ថប្រយោជន៍អ្នកប្រើប្រាស់ប្រេងឥន្ធនៈនៅក្នុងប្រទេសកម្ពុជានៅព្រឹកថ្ងៃទី31ខែសីហាឆ្នាំ2017ក្រសួងពាណិជ្ជកម្មបានបញ្ជាក់ថារថយន្តមន្ទីរពិសោធន៍ចល័តផ្នែកប្រេងឥន្ធនៈនេះជារបស់ក្រុមហ៊ុន Ford ម៉ូដែលឆ្នាំ2016មានតម្លៃសរុបជាង150,000 ដុល្លារអាមេរិកហើយជារថយន្តទី2បន្ទាប់ពីរថយន្តមន្ទីរពិសោធន៍ចល័តទី1ត្រូវបានដាក់ឲ្យដំណើរការដើម្បីតាមដាននិងត្រួតពិនិត្យគុណភាពនិងសុវត្ថិភាពម្ហូបអាហារកាលពីចុងឆ្នាំ2016កន្លងទៅលោកប៉ាន់សូសាក់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មបានគូបញ្ជាក់បន្ថែមថា
การดักดำเนินรถยนต์มันตีปีศาจจะลัดในเปล่งอันตรายนี้ซออ้อยคืนปีกาเกิดกูยกจะตกได้ประกอบโดยสมาร์ตได้ตัวตุกขอตรวจปุ๊บขนมนิ่มอันยาโทษได้มีนปิสกะกรรมหนึ่งที่ระกายตรูปินเนตตุ้มนิ่งนี่ฮารอนอาฮารอนหนึ่งปังกราบอำเภอคลายมันล้อมในขนมโปรตีกัมพูชีลูกมันต่อติดทารถยนต์นี้หนึ่งช่วยปังเริงประสบเพียบขนมกาเงียระบอมมันไตรกรรมของโตรขนมกาโจตรูปินเนตเปล่งอันตรายนอตามสถานีหรือดิโปใจใจนกนงริทนีหนึ่งดับบอลชงายชงายตูเตียงโปรเตสปรูวิมีนบอมเปียดดอยอุปกรณ์ตุ่มเนบตุ่มเนบได้อาจวิพีโรคเนปารามัดในผลิตภัณฑ์ตุ่มนิ่งจีเปลี่ยนอันตเนะเตียงภายในคุณภาพหนึ่งปริมาณสมมติจะท้าบนตัวปีดาออยดำนาการรถยนต์มันตีปีเศร้าจะลัดภายในเปลี่ยนอันตเนะมันไตรในอาเกะนิยุกทานกรรมของโตรหนึ่งจอตรูปินเนตคุณภาพเปลี่ยนอันตเนะกรุ๊ปประเภทโดยเชียร์เปรย์มาสูดเปรย์สังหนึ่งเปรย์มาซึ่งนอตามสถานีหนึ่งเดโป้ใจใจเปรย์อันตเนียตูเตียงโปรเตสสำดาวถึงเนียบเพียบจุเจจูนประจีปรวัตขนมกาตตัวบานตมเน่งจีเปรย์อันตเนียประกอบโดยคุณภาพหนึ่งปริมาณตรมเต้าโปร่งเตียงถึงเนียนกาฟื้นตัวเรียกเกตประกอบโดยสมทวนหนึ่งเรศาสันดับทนอปตีซาเปรย์อันตเนียนกัมพูชีลงเนสนับอาเกะเบลาธเนียเกียเจตกัมพูชีประกาศเรียบจำยตเนียกาสโลลังประเรียลจะไปทั้งไงที่ดับมวยดอลทั้งไงที่ดับรัมไคกันเนี้ยชนะปีปอนดับรัมปีดับใบรวมจมในอบอซาเตอร์ปิธีบอลจมบันประไปนิกมายตเนียกานี้หนึ่งดอลเอาก้าออยซาเทนะจนดามิเอนกระดาประเรียลจ้าตัวรือรอเฮกหมอกโดยกระดาประทำไมปีบรรจบเวลาธเนกีเจียกัมพูชีเรียงรอนมังฟกาในกรุบสาขาธเนกีเจียในกัมพูชีเรียกธนีแขกเลือกแรงสนักการกันดาลจะปีทั้งไงตีดับมวยดอทั้งไงตีดับรัมไข่กันยะชนะปีปอนดับปรัมปีขนงจุ่มโนไปเพียซาระเวียงรอดมนตรีกระทรวงสกาพิบาลโลกมองบนเฮงหนึ่งอนุประเทศสัพเพียประกาศนโยบายประชาชนชั้นโลเกลเฟงในทั้งไงที่สามสับใส่ฮะบันสมรภ์ดาวเลกจะประตบัติการภายในวิจารณ์โบราณหนึ่งการอภิวัตส่วนโรคเจ็ดเอาสดโบราณจิรัตพรในจุ่มนุ่มนี้เพื่อกีตังปีบันไอกับเพียบจุ่มรุ่งการอนุวัตอนุสารณะในการยกย่องเนี้ยได้จอกาปิชนำปีปอนดับประมุ่ยอคลายตัวจิกุมรงอนุวัตเจ็ดแสดงกรมรงนุรมิ้นกิจสหปฏิบัติการอภิวัตอุเชียนเอาสดโบราณกัมพูชีเนกิริรมขาดกำพงสปื้อได้มีการช่วยความตรอเตียงปัจจกเต้นหนึ่งทวิกาปีอุเชียนโบราณเนกขาดควางซีโปรเตชันการปงเริงกิจการสราวจิริวัจสะโบราณหนึ่งการอภิวัตทนเทียนมนุษย์เตียงวิสัยวัจสะสมัยหนึ่งโบราณกล่าวปีนี้โลกมองบนเฮงบันสนาสมพิกิจันเอาปิจารณาช่วยก่อสร้างมันตีแปดขาดกำปองสปื้อได้อาชีนิมัตรูปในมันตีแปดมัตเพียบขาดกำปองสปื้อขาดควางซีผ่องแดงฉลายตอบหนึ่งสำนานี้พิกิจันทานหนึ่งเทวดาใบก้าเตอร์รถทาพิบาจันดำใบสมกาอนุมัติสัตว์รอยองยะได้เชี่ยประเภทสัตว์รองกลัวเจ็ดพอดปูจำนวนบุญกบาลเตาบานกรมสาวเชียวหนึ่งตรวจปีนัดสัตว์เปรย์ในองกาสมาคมอาภิเรศสัตว์เปรย์ WCS รอเคยรู้ในขนงดานจำรอกสัตว์เปรย์กาวเซมาขาดมนโดกรีดานนี้คือจิการรอเคยจะเลิกดมบงสำหรับระยะเปลดับชนำจังกรอยในขนงดานจำรอกสัตว์เปรย์กาวเซมานี่นี้บากาอ่อยดังเงลือตมปอเฟซบุ๊กองกา WCI ในทั้งไงตีสามสมุยคายใส่ฮะชนะปีปอนดับรำปีนี้ต่อตอนนี้สมสดับสิกได้เดกาลุมอัดดอยถดเทราบาตามองกา WCS การเราเคยนิชลบัญชางเจียทำไมบดองเทียท้าแดนจำรกสัตว์ไร้กาวเสมาคือเจียดับบอนเมียนจีเวจำรกปูนังเปิดจีเมียนสระสำคัญคลังหน้าสำหรับอภิริยะประเภทธนกษัตริย์นังสัตว์สลาประเภทรองครูองการ WCS อ่างท้าสัตว์รอยงยะเป็นไว้ตรบานเกปั้นประมาณท้าเมียนจำนวนตายมวยร้อยกายสบุญกระบาลปนนกในเรือปีพบลกขนงจำนวนดอกแต่จุดนี้ได้ประมาณกายสเปร้อยกำปองรัวในขนงประเทศกัมพูชีจำนวนนี้กบาลทั่วอ่อยกัมพูชีคลายเชียประเทศดอกสำคัญบอมพอดในเรือสกอลกดำใบอภิเรศสัตว์ดอกกมรนี้กมอ้อยบัดบองโลกโซดวันเดือนได้ดักนอมกรมสราจิ้วโรคสัตว์รอยองยะในขนมด้านจำโรคสัตว์ไร้กายเสมาบานเยท้ายื่นเมียนมตนาพิบจำปูการเคยนี้ปีโปรระบายการกลงมกบานรีบรบท้าสัตว์รอยองยะนี้เมียนวัตมิ้นรูในขนมด้านจำโรคสัตว์ไร้กายเสมาปนแต่กรมสราจิ้วยื่นมันทลอประแจเคยเวียมดองนาซอสำหรับระยะเป็ดดอกชั้นนำกลงเทนีกลายแต่ปีรอยองยะ
ដែនជំរកសត្វព្រៃកៅសីម៉ាមានសារៈសំខាន់ជាសកលសម្រាប់អភិរក្សប្រភេទសត្វស្វាកន្ទុយសនិងទោចពណ៌លឿងដែលចំនួនរបស់ពួកវាច្រើនជាងគេបង្អស់មានរស់នៅក្នុងដែនជំរកសត្វព្រៃនេះរួមទាំងពពួកសត្វខ្លាព្រៃដំរីអាស៊ីក្រុមគោសាទឹះនិងសត្វស្លាបជាច្រើនផ្សេងទៀតក៏ប៉ុន្តែយ៉ាងណាក៏ដោយសត្វព្រៃទាំងនេះកំពុងទទួលរងការគំរាមកំហែងពីការបរបាញ់និងការបាត់បង់ទីជំរក ដែលទាមទារឲ្យមានការអភិរក្សបន្ថែមទៀតដើម្បីធានាដល់ការរស់នៅនិងទីជំរកធម្មជាតិរបស់ពួកវាគូបញ្ជាក់ដែលថាត្រយងយក្សជាសត្វស្លាបតំណាងឲ្យប្រទេសកម្ពុជាដែលបច្ចុប្បន្នស្ថិតនៅក្នុងបញ្ជីក្រហមរបស់អង្គការ IUCN ជាប្រភេទរងគ្រោះជិតផុតពូជបំផុតនៅលើសកលលោកពួកវាមានតែរស់នៅក្នុងប្រទេសកម្ពុជានិងតិចតួចនៅក្នុងប្រទេសឡាវរដ្ឋាភិបាលកម្ពុជាតាមរយៈក្រសួងបរិស្ថានកាលពីថ្ងៃទី 22 ខែសីហាឆ្នាំ 2015កន្លងទៅនេះ គឺនៅក្នុងវេទិកាជាតិលើកទី2ស្ដីពីការការពារនិងអភិរក្សធនធានធម្មជាតិបានសម្រេចដាក់បញ្ចូលតំបន់អភិរក្សសត្វព្រៃនិងព្រៃឈើចំនួន4បន្ថែមទៀតដែលតំបន់ទាំងនោះរួមមានទី1តំបន់ភ្នំត្នោតស្ថិតនៅក្នុងខេត្តព្រះវិហារទី2តំបន់សសរត្នោតស្ថិតនៅខេត្តក្រចេះទី3តំបន់ព្រៃសង្រុកខាវ៉ុននិងទី4តំបន់ព្រៃប្រខ័នព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VOFM ព័ត៌មានអន្តរជាតិ ព័ត៌មានអន្តរជាតិជាដំបូងនេះក្រោយការរឿងក្តីក្តាំប្រហូតអ្នកស្រីយីងឡាក់ស៊ីនវត្រាត្រូវភៀសខ្លួនចេញពីប្រទេសថៃលោកថាក់ស៊ីនស៊ីនវត្រាបងប្រុសបង្កើតអ្នកស្រីបានសរសេរសាររិះគន់ដល់របបយោធា ដែលនេះជាការរិះគន់លើប្រព័ន្ធទ្វីតធ័រលើកដំបូងក្នុងរយៈពេល2ឆ្នាំពេញផេងរាយការណ៍លម្អិតជូនព័ត៌មាននេះជាអតីតនាយករដ្ឋមន្ត្រីថៃលោកថាក់ស៊ីនស៊ីនវត្រាបានសរសេរសារបង្ហោះលើប្រព័ន្ធទ្វីតធ័រជាសាររិះគន់ដល់រដ្ឋាភិបាលយោធាដែលកំពុងតែដឹកនាំប្រទេសថៃប្អូនស្រីរបស់លោកអ្នកស្រីយ៉ាងឡាក់ស៊ីនវត្រាជាអតីតនាយករដ្ឋមន្ត្រីថៃមួយរូបដែរទើបតែបានភៀសខ្លួនចេញពីប្រទេស អ្នកស្រីមិនបានទៅបង្ហាញខ្លួននៅតុលាការកំពូលកាលពីថ្ងៃសុក្រសប្តាហ៍មុនដែលជាថ្ងៃត្រូវប្រកាសសារក្រមនោះទេអ្នកស្រីរងការចោទប្រកាន់ពីបទធ្វើប្រហែសក្នុងកិច្ចការពាក់ព័ន្ធទៅនឹងផែនការទិញស្រូវអង្គររបស់ប្រជាជនធ្វើឲ្យខាតបង់ថវិកាជាតិប្រមាណ 8,000,000 ដុល្លារអាមេរិកតុលាការបានចេញដីកាចាប់ខ្លួននិងរឹបអូសទ្រព្យសម្បត្តិប្រមាណ30លានបាតហើយអ្នកស្រីប្រឈមការជាប់ពន្ធនាគារ 10 ឆ្នាំបើរកឃើញកំហុស អ្នកស្រីយីងឡាក់ស៊ីនវត្រាត្រូវបានទទួលដំណឹងថាបានភៀសខ្លួនទៅទីក្រុងឌូបៃនៃប្រទេសអារ៉ាប់រួមតាំងពីមុនតុលាការចេញដីកាចាប់ខ្លួនមកម្លេះជុំវិញករណីនេះលោកថាក់ស៊ីនស៊ីនវត្រាបានលើកឡើងថាគ្មានអំណាចឃោឃៅជាងនេះទៀតឡើយដែលធ្វើអំពើមិនសមរម្យហើយយកច្បាប់ធ្វើជាខែលបិទបាំងក្នុងនាមជាយុត្តិធម៌ នេះគឺជាសារលើកដំបូងនៅលើប្រព័ន្ធទ្វីតធ័ររបស់លោកថាក់ស៊ីនក្នុងរយៈពេល2ឆ្នាំកន្លងមកលោកបានចាកចេញពីប្រទេសថៃ 9 ឆ្នាំមកហើយបន្ទាប់ពីយោធាធ្វើរដ្ឋប្រហារទម្លាក់ចេញពីតំណែងនិងបន្ទាប់ពីមានការចោទប្រកាន់ថាបានប្រព្រឹត្តអំពើពុករលួយគួរជម្រាបជូនថារដ្ឋាភិបាលថៃដឹកនាំដោយរបបយោធាត្រូវបានគេនិយាយថាមានឥទ្ធិពលយ៉ាងខ្លាំងលើប្រព័ន្ធតុលាការហើយការកាត់ទោសលើអ្នកស្រីយ៉ាងឡាក់ស៊ីនវត្រា ត្រូវបានគេមើលឃើញផងដែរថាជាការចង់ជំរុញឲ្យគ្រូសាថាក់ស៊ីនដើរចេញពីឆាកនយោបាយថៃមេបញ្ជាការយោធាជាន់ខ្ពស់អាមេរិកបាននិយាយថាកូរ៉េខាងជើងត្រូវបានប៉ាន់ស្មាននឹងមានមីស៊ីលឆ្លងទ្វីប ICBM ល្អឥតខ្ចោះនៅចុងឆ្នាំ2018នេះបើតាមការលើកឡើងពីមន្ត្រីកូរ៉េខាងត្បូងនៅថ្ងៃទី 31 សីហាលោកថា តាមការអះអាងពីមន្ត្រីអាមេរិកប្រាប់ដល់ប្រព័ន្ធផ្សព្វផ្សាយទីភ្នាក់ងារសម្ងាត់ការពារជាតិអាមេរិកបានសន្និដ្ឋានចុងក្រោយថារបបកុម្មុយនីសកូរ៉េខាងជើងអាចផលិតមីស៊ីលឆ្លងទ្វីបបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរមានសមត្ថភាពអស្ចារ្យនៅឆ្នាំ2018ស្ថិតក្រោមការដឹកនាំរបស់លោកគីមចុងអ៊ុនកូរ៉េខាងជើងពិតជាអាចធ្វើប្រតិបត្តិការមីស៊ីលប្រភេទនេះបានជាក់ជាមិនខានពេលនេះគ្រប់គ្នាកំពុងប្រឈមវិបត្តិដ៏
ីហាហោះរំលងប្រទេសជប៉ុនមុនធ្លាក់ក្នុងសមុទ្រប៉ាស៊ីហ្វិកធ្វើឲ្យអាមេរិកជប៉ុនកូរ៉េខាងត្បូងប្រតិកម្មយ៉ាងខ្លាំងអង្គការសហប្រជាជាតិទៅស្កោលទោសបន្ថែមលើកូរ៉េខាងជើងសូម្បីរុស្ស៊ី
ចិនជាសម្ព័ន្ធមិត្តជិតស្និទ្ធរបស់កូរ៉េខាងជើងក៏ប្រកាសមិនពេញចិត្តដែរនិងសូមឲ្យកូរ៉េខាងជើងបញ្ឈប់ការបង្កហេតុជាបន្ទាន់ព័ត៌មានអន្តរជាតិជាបន្តព្រឹត្តិការណ៍ប្រកួតកីឡាស៊ីហ្គេមលើកទី25ប្រាំបួនម៉ាឡេស៊ីជាម្ចាស់ផ្ទះបានបិទបញ្ចប់ដោយជោគជ័យហើយកាលពីថ្ងៃទី31សីហាការបិទបញ្ចប់ធ្វើឡើងក្រោម ការបិទបញ្ចប់ធ្វើឡើងក្រោមវត្តមាននាយករដ្ឋមន្ត្រីម៉ាឡេស៊ីប្រទេសដែលចូលរួមការប្រកួតទាំង11ប្រទេសទទួលបានមេដាយរៀងៗខ្លួនតាមទឹកនឹងច្រើនតើប្រទេសណាដែលបានមេដាយច្រើនជាងគេតទៅនេះសូមស្ដាប់សេចក្តីរាយការណ៍ដោយពេញភេងព្រឹត្តិការណ៍ប្រកួតកីឡាស៊ីហ្គេមលើកទី25ប្រាំបួនបានចាប់ផ្ដើមកាលពីថ្ងៃទី15សីហាដល់ថ្ងៃទី30សីហាដែលម៉ាឡេស៊ីធ្វើជាម្ចាស់ផ្ទះបានបិទបញ្ចប់ដោយជោគជ័យ នាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកបានចូលរួមបិទព្រឹត្តិការណ៍ប្រកួតកីឡានេះនៅពហុកីឡដ្ឋានបូកេតជាលីលក្រុងវ៉ាតាមៀនចូលរួមពីមន្ត្រីអ្នកមុខអ្នកការនិងអ្នកចូលរួមផ្សេងទៀតសរុបប្រមាណ100នាក់ពេលថ្លែងសន្ទរកថាបិទបញ្ចប់លោកនាយករដ្ឋមន្ត្រីណាជីវរស័កលើកឡើងថាខ្ញុំសូមប្រកាសបិទការប្រកួតកីឡាអាស៊ីអាគ្នេយ៍នៅទីក្រុងកូឡាឡាំពួរឆ្នាំ2017ហើយសូមអំពាវនាវឲ្យបណ្ដាប្រទេសអាស៊ីអាគ្នេ
ទទួលបានមេដាយមាស57ប្រាក់80សម្រាប់ហកសិបសិង្ហបុរីនៅលំដាប់ទី3ទទួលបានមេដាយមាស57ប្រាក់80សម្រាប់70ឥណ្ឌូនេស៊ីនៅលំដាប់ទី5ទទួលបានមេដាយមាស38ប្រាក់60សម្រាប់90 ហ្វីលីពីននៅលំដាប់ទី6ទទួលបានមេដាយមាស27សម្រាប់60មីយ៉ាន់ម៉ានៅលំដាប់ទី7ទទួលបានមេដាយមាស5ប្រាក់10សម្រាប់20កម្ពុជានៅលំដាប់ទី8ទទួលបានមេដាយមាស3ប្រាក់2សម្រាប់12ឡាវនៅលំដាប់ទី9ទទួលបានមេដាយមាស2ប្រាក់3សម្រាប់6 ប្រុយនេនៅលំដាប់ទី10ទទួលបានមេដាយប្រាក់5សម្រាប់9និងទី1នៅចំណាត់ថ្នាក់ចុងក្រោយគេគឺទី11ទទួលបានមេដាយសម្រាប់ចំនួន3 ដោយឡែកព័ត៌មានមួយទៀតក្រុមជួយសង្គ្រោះកំពុងស្វែងរកមនុស្សប្រមាណ 40 នាក់ដែលជឿជាក់ថាកប់ក្នុងគំនរអាគារបែកបាក់ក្រោយរលំនៅថ្ងៃទី 31 សីហាក្នុងទីក្រុងមុំបៃនៃប្រទេសឥណ្ឌាមនុស្សម្នាក់ត្រូវបានរាយការណ៍ថាបានស្លាប់បាត់បង់ជីវិតអាគារដែលមានកម្ពស់ 4 ជាន់បានរលំកាលពីម៉ោង 8:40 បន្ទាប់ពីមានភ្លៀងធ្លាក់ខ្លាំងក្នុងទីក្រុងមនុស្ស 10 នាក់បានស្លាប់ដោយសារតែអធិពលភ្លៀងបង្កជាទឹកជំនន់ មន្ត្រីទទួលបន្ទុកគ្រោះមហន្តរាយបាននិយាយថាសាកសពមនុស្សម្នាក់ត្រូវបានទាញចេញពីក្នុងគំនរបាក់បែកហើយមនុស្ស 4 នាក់ត្រូវជួយសង្គ្រោះបានប៉ុន្តែនៅមានមនុស្សជាច្រើននាក់ទៀតកំពុងជាប់នៅក្នុងនោះនៅក្នុងអាគារដែលរលំមានមនុស្សរស់នៅពី 8 ទៅ 9 គ្រួសារ ការបាក់រលំអាគារនៅក្នុងប្រទេសឥណ្ឌាបានកើតឡើងជាញឹកញាប់ក្នុងពេលមានភ្លៀងធ្លាក់នៅរដូវមូសុងចន្លោះពីចុងខែមិថុនាដល់ខែកញ្ញាទីក្រុងមុំបៃធ្លាប់បានរងគ្រោះដោយសារតែការរលំអាគារជាញឹកញាប់ក្នុងពេលប្រមាណឆ្នាំថ្មីៗនេះហើយមូលហេតុបង្កឡើងដោយសារតែការសាងសង់មិនសូវមានគុណភាពនិងអាគារចាស់ៗពេក ទីមេត្រីលោកអ្នកកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុ VOFM កម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយអឿនភេរាស្ដីអំពីសង្គ្រោះជាតិអាចជួបគ្រោះដល់រំលាយបាក់បើសើបអង្កេតឃើញដោយការចោទប្រកាន់បន្ទាប់មកគឺជានីតិវិភាកព្រឹត្តិការណ៍កម្ពុជាដែលរៀបចំជូនដោយគួនសម្បូរដែលសម្បូរលើកឡើងអំពីរដ្ឋាភិបាលប្រឹងកែតម្រង់ថ្មីៗដើម្បីតែកចិត្តម្ចាស់ឆ្នោត បាទខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបាទខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VOFM ហេតុការណ៍សំខាន់វិធានការបើកការស៊ើបអង្កេតហិរញ្ញវត្ថុរបស់គណៈបកប្រឆាំងពីសំណាក់ក្រសួងមហាផ្ទៃក្រោយពីមានការចុះផ្សាយព័ត៌មានថា គណៈបកប្រឆាំងបានទទួលថវិកាពីក្រៅប្រទេសដើម្បីធ្វើសកម្មភាពនយោបាយនៅកម្ពុជាដែលផ្ទុយនឹងច្បាប់ស្ដីពីគណៈបកនយោបាយប៉ុន្តែអ្នកនាំពាក្យគណៈបកប្រឆាំងច្រានចោលការចោទប្រកាន់នេះហើយបង្ហាញការងឿងឆ្ងល់ថា
វិធានការនេះធ្វើឡើងក្នុងចេតនាអ្វីនិងចង់បានអ្វីឲ្យពិតប្រាកដជាបន្តសូមស្ដាប់សេចក្តីរាយការណ៍លម្អិតជូនដោយអឿនភិរានៅក្នុងនីតិហេតុការសំខាន់ដូចតទៅក្រសួងហាផ្ទៃបានដាក់ការសង្ស័យទៅលើប្រភពថវិការបស់គណៈបកសង្គ្រោះជាតិហើយថានឹងស៊ើបអង្កេតទៅលើភាពមិនប្រក្រតីនេះលោកខៀវសុភ័ក្រអះអាងកាលពីម្សិលមិញថាក្រសួងបានស្នើទៅអគ្គស្នងការនគរបាលជាតិរួចហើយដើម្បីសុំបើកការស៊ើបអង្កេតពីហិរញ្ញវត្ថុរបស់គណៈបកប្រឆាំងលោកខៀវសុភ័ក្របានថ្លែងប្រាប់បណ្ដាញសារព័ត៌មានថាវិធានការស៊ើបអង្កេតនេះក្រសួងមិនទាន់សន្និដ្ឋានយ៉ាងណាទេគ្រាន់តែស្រាវជ្រាវរកមើលថារឿងនេះពិតឬមិនពិតកម្រិតណាហើយលោកថាអ្វីដែលក្រសួងហាផ្ទៃស្នើគោលការណ៍នេះឡើងគឺមានតម្រុយដែលគួរឲ្យសង្ស័យដោយឯកសារបែកធ្លីនិងការចោទផ្សាយមួយចំនួនរបស់សារព័ត៌មានក្នុងស្រុកដែរបើសិនការស៊ើបអង្កេតរកឃើញពិតដោយការចោទប្រកាន់នេះមែនលោកខៀវសុភ័ក្រថាគណៈបកនេះប្រឈមមុខនឹងការរំលាយបកចោលព្រោះល្មើសនឹងច្បាប់ស្តីពីគណៈបកនយោបាយអ្នកនំពីគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណចាត់ទុកការចោទប្រកាន់នេះជាការចោទឡើងដោយគ្មានភស្តុតាងច្បាស់លាស់និងជាការធ្វើទុកបុកម្នេញមកលើគណៈបកប្រឆាំងក្រោមហេតុផលនយោបាយលោកលើកឡើងថាគណៈបកប្រឆាំងមិនបានធ្វើអ្វីឲ្យខុសច្បាប់នោះទេហើយរបាយការណ៍ចំនួនចំណាយរបស់គណៈបកដែលបានផ្ញើទៅក្រសួងហាផ្ទៃរៀងរាល់ឆ្នាំក៏បង្ហាញពីភាពត្រឹមត្រូវផងដែរគឺគណៈបកសង្គ្រោះជាតិអត់មានបានធ្វើអ្វីខុសដល់ទេស្ទើរក្រន់តែជាព័ត៌មានមួយពិតរបស់ជំនណាមឹកមួយនឹងយកមកធ្វើជាហេតុផលសិទ្ធិគេថាយើងអត់មានបានធ្វើអ្វីខុសទេបាទហើយក្រសួងមហាប្របាយការចំណូលចំណាយរបស់គណៈបកបញ្ជូនទៅក្រសួងមហាផ្ទៃរៀងរាល់ឆ្នាំបាទដូច្នេះក្រសួងមហាផ្ទៃអាចមើលឬឃើញទាំងអស់ទាំងនោះហើយអត់មានអីខុសពីនឹងទេបើតាមលោកយឹមសវណ្ណប្រភពថវិការបស់គណៈបកសង្គ្រោះជាតិភាគច្រើនបានមកពីសមាជិកសមាជិកាបកថ្នាក់ដឹកនាំសកម្មជននិងប្រជាប្រដ្ឋខ្មែរដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិនៅក្រៅប្រទេសលោកក៏បានបដិសេធថាគណៈបកប្រឆាំងមិនដែលបានទទួលលុយពីបរទេសនោះទេមិនតែប៉ុណ្ណោះលោកយឹមសវណ្ណក៏បានបង្ហាញនឹងការងឿងឆ្ងល់ថាចំពោះព័ត៌មានមួយចំនួននៅលើបណ្ដាញសង្គមដែលប៉ះពាល់ទៅដល់គណៈបកកាន់អំណាចហើយអ្វីបានជាក្រសួងហាផ្ទៃមិនបើការស៊ើបអង្កេតផងអីយ៉ានេះក្តីគណៈបកប្រឆាំងកំពុងតាមដានស្ថានភាពនេះយ៉ាងយកចិត្តទុកដាក់ជាទីបំផុតហើយថាបើទោះបីជាមានការលេបព័ន្ធនឹងការចោទប្រកាន់សពគ្រប់ជាបន្តបន្ទាប់ក៏ដោយគណៈបកនៅតែអត់ធ្មត់ធ្វើការងារដោយសុចរិតទៀងត្រង់ជានិច្ចនេះបើតាមការបញ្ជាក់បន្ថែមពីលោកយឹមសវណ្ណបញ្ហាដល់ពេញជាតិដែលភេកប្រជាពលរដ្ឋដែលជឿពីបញ្ហាដែលតែដាក់សកម្មអំណាចរាប់រយករណីនេះក៏មិនទៅស៊ើបអង្កេតអានេះវាជាការងារឆ្ងល់មួយជាមួយដែលយើងមានការឆ្ងល់មែនទែនយើងកំពុងតាមដានស្ថានភាពយ៉ាងដិតដល់ទីបំផុតថាតើនឹងបាយទាំងអស់ចង់ប្រកាន់យករបបប្រជាធិបតេយ្យសេរីគូបាទឬមួយក៏ចង់ដឹកនាំប្រទេសតាមបែបណាយើងអត់មានយល់ទេណាយើងអត់មានការយល់តើសោះថាតើធ្វើអ្វីហងាយគឺកំពុងតែធ្វើអីហើយហេតុអ្វីបានជាចេះតែលៀបព័រគណៈបកសង្គ្រោះជាតិបើទោះបីជាយើងខិតខំប្រឹងប្រែងជាសពគ្រប់បែបយ៉ាងអត់ធ្មត់សពគ្រប់បែបយ៉ាងធ្វើការឲ្យសុចរិតធ្វើការឲ្យទៀងត្រង់ធ្វើការឲ្យទៅដល់ខុសទៅដល់ជួបហើយអីបានពិចារណាតាមរੂរឿងបែបនេះវាមិនយល់គូបញ្ជាក់ថានៅរយៈពេលចុងក្រោយនេះមានការបែកធ្លាយពីផែនការផ្ដួលរំលំរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយគេអះអាងថាគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងធំជាងគេនៅកម្ពុជាបានខុបខិតគ្នាជាមួយអង្គការជាដៃគូបរទេសជាច្រើនការបើកបង្ហាញព័ត៌មានសម្ងាត់ទាំងនេះគឺចេញពីប្រភព Facebook អនាមិកមួយឈ្មោះកូនខ្មែរនិងត្រូវបានគេហទំព័រព័ត៌មានអនឡាញដែលស្និទ្ធនឹងរដ្ឋាភិបាលយកមកផ្សព្វផ្សាយជាបន្តបន្ទាប់រឿងរ៉ាវរហូតដល់ក្រសួងហាផ្ទៃបើការស៊ើបអង្កេតប្រភពថវិការបស់គណៈបកប្រឆាំងគឺបន្ទាប់ពីសារព័ត៌មាននោះបានចុះផ្សាយនៅចុងខែសីហានេះថាអង្គការកាន់វ៉ារបស់សហរដ្ឋអាមេរិកបានទៅបង្រៀនថ្នាក់ដឹកនាំនិងសកម្មជនគណៈបកសង្គ្រោះជាតិដល់ទីស្នាក់ការបកអំពីយុទ្ធសាស្ត្រនិងយុទ្ធវិធីបដកម្មនិងកបកម្មព្រមទាំងផ្ដល់ថវិកា390,000 ដុល្លារដើម្បីជួយឲ្យគណៈបកមួយនេះក្នុងការរៀបចំផែនការនិងចាត់តាំងអនុវត្តយុទ្ធសាស្ត្រចងក្រងបណ្ដាញជាមួយអង្គការសង្គមស៊ីវិលនិងយុវជនឈានទៅសម្រាប់គោលដៅផ្ដួលរំលំរដ្ឋាភិបាលរបស់លោកហ៊ុនសែនអាយ៉ាណាក៏ដោយគណៈបកសង្គ្រោះជាតិបានចេញសេចក្តីប្រកាសបញ្ជាក់ជាថ្មីថាគណៈបកមិនបានគិតមិនបានត្រៀមនិងមិនបានធ្វើសកម្មភាពណាមួយដែលជាអំពើហិង្សាដោយដែលគេមួបង្កាច់លៀបព័ន្ធនោះឡើយទាំងពេលមុនបោះឆ្នោតឬក្រោយពេលបោះឆ្នោតក៏ដោយ
จองหรือมันจ้องบัตรสั้นจีกาเสือบังเกิดอรบกกระซูมหาพติรถเคยโดยตนึงกาจอบสายแบบนี้เหมือนนุกนาปะประช่างรถาพิบาลดอทอมมวยนี่อาจหนึ่งเตลประชมุกนาการุมเลยปะเจ้าได้ย่องเตลจับบัตรในปีกนาปะนโยบายแต่เตลบานเฟอร์วิสัตนากรรมจำนวนปีเลือกรุ่ยมหานุเมตรามาภัยปรำบุญทำไมกระทาคันปีในฉบับในปีวิสัตนากรรมฉบับคณะปานโยบายจ่ายแท้คณะปานโยบายตระบานหามควอดมันเอาแต่ตัววิพีกตินตัวตามรูปพิบนากระดอยปีสถาบันบริติกรมพลบริติหนึ่งจนบริติหรือองค์การดำเนินประพบให้รันปัดตินปีบริติจุ่มเป็นฉบับในปีกนับปะนโยบายดอจมรงจมระได้อนุวัตขนงเปิดกันลองตอนนี้หายสลบเปิดได้มีการใบทะเลปอดมีนวิประหะตะเลกนับปะประชังนี้บ้านบางกอมีนกระไดบารอมจุ่มปูโจวิสนาระบอกนับปะสงกรุจีดเนี่ยตามด้านสถานการณ์สังคมหนึ่งนโยบายลูกมีนี่โยธาสถานเพียบนโยบายสอบไงนี้วิอาศัยตะเลกาเลียปอกเนื้อปอดรุมลมเนื้อขนงในวิจมีนได้เชื่อยุทธศาสตร์ชุบตะเราเจจุ่มเนี่ยในขนงการบอชนาจีดในชนามกรอยโลกเลือกลังท้าบาไอกษาตุบเลนุตระบาลเกเจ้าท้าขนงเจตนาคบขัดเนื้อปอดรุมลมได้เฟอร์ปะเดบวัดปอมเมนวิสนาระบกนับปะสังกรุจีดปจีกูอ้อยปรุยบารมคลังกาบารมคือท้ากนับปะประชังมวยนี้อาจประชมหนึ่งการเนื่องมุ่งการบอชนาทจุลมกดลตีวิเพียประการกัมพูชีกรอยการบอชนาทกรมประสาคมสังกัดเกสังเกตเคิงท้ารถทาพิมากันแต่บรรทามเพื่อกำนายตุมรงในเลโกลในโยบายระบักล้วนที่บรรทบันทบตามระยะการดัสไรพอลมบะเนียนจูนกรรมกอการเรียบจำสันดับถนอบสาเทระณะนังการดำลังประค่ายจูนมนตรีเดชกากำนายตุมรงนี้กำปองตะตัวบานกากรมตรอชรานปิโปรดแต่การคำกายตำรงนี้ตะบันเนี่ยตามดานสังคมนังนโยบายมวยจำนวนเมื่อเคยแท้เชียร์ยุติศาสตร์ทำไมรบรถทาพิบาลดำใบสวัยรอการคอมตรอกหางนโยบายขณะการบอชนอตเจ็ดเชียนโจมกดอลต่อตอนนี้สมสนับบัตรวิเพียดอยกวนสมบูรณ์ด้วยต่อตือการรำลบยกจังจำพลอยระบบรัฐเทอร์จีอาชีวกรรมเพียบหลุมบ้านนี้นี่ระบบกรรมก่อกรรมการนี้นักมนตรีชกาตรบานประมุขรัฐบาลกัมพูชีลุกฮุนเซนกบพงแต่ยกจะตกดักกันแต่คลังล้างคลังล้างนึกนงระยะไปจ้องกรอยนี้สำหรับกรรมก่อกรรมการนี้ขมายกีปินัดเคยท้ามันดอนมวยสัปดาห์พองตัวตัวบานกาโดชีบันตอบันตัวปีประมุขรัฐบาลกัมพูชีโดยเจียกาสัญญาพดอประชนุลเหมือนเอาเทียบเจียงมวยหกสิบดอลลาร์ขนมวยขายนึกน้องชนามปีปอนอปรำใบกาจีรยุนครองระยะไปปีชนามได้อัดกัดไทยกาตัวตัวบานสำระลมหายมีตัวพี่ระยะไปใบขายหนึ่งมีนประชนุลมวยมาเผยเพริยกาชีบานหนึ่งไทยตอมสกับพี่ได้อัดกัดไทยในตามันตีเป็ดรอดกาตัวตัวบานประสาวทุนีวัดในทางแอนากรนังช่วยอันตรากรมจมปูดำไล่ทลายตักทลายเพลิงนังแต่ช่วยจีดำรีไอมุนเทรดิชกาโนโกบาลชิดโยทันนังกองจิตปุลไขมระผุมมันครูบงเรียนตระบานรถทับิบาดำล่างประบิบวัดจีบันโตบันตบรวมเตียงกลมโรงเทอร์ลุมเนธานซาธิดนะได้มีดำไล่สมรุ่มสำหรับครูซามุนเทรดิชกากองกำลังประดับอาวุธมุนเทรย์โจนิวัดนังจุนปีกาเมียนประจมโนลทิฟนังใบชุ่มอาจบงรุมลูกบ้านขนมดำไล่สำรมจำนายไอปัญหาจึงจำเพลย์ซาธีดนะตามรอยยะสลาริจันนิพนุปิงบ้านกำนดยกมหาวิทยทอมทอมจำนุ่นดับมวยขนมริจันนิพนุปิงดำใบเรียบจอมสำนับถนอบซาธีดนะจีจุ่มหินดำบงดอยอาญาโทเล่นอันหนึ่งยัดเอาจอดจับมวยอนาธปไตยเปียเวียเปียกาตามเพลย์รถยนต์ชนด้วยเตยแต่โจจอดเหนือตามจำนดรถยนต์นังบรรจบการดัดตั้งลวดในรถยนต์ในตามส่วนชบารถนีนีตามระยะการกำนายตุ่มรุ่งระบบรัฐบาลกัมพูชีขั้นเลนี้กุมปุ้งแต่ตัวบานการควบคุมสวากุมปีสำนักประชีพรถอาชีพกรมุ่ยจำนวนทอมปัจจัยสำหรับเนี่ยตามด้านสังคมนั้นอยู่ใบมุ่ยจำนวนเมื่อเคยท่าแต่งนี้จียุติศาสตร์ทำไมระบบประมุกดักน้อมขณะปะการอำนาจดำใบเตะตีงจัดมาจากชนาทคณะรัฐพ่อในการบอชนัดกันลองเตอร์ระบบคณะปะมวยนี้มันเซอร์ตัวตัวบานพ่อหล่อลอยบาตามตัวเลขปีคณะปะมวยนี้บ้านมันเจาะท่าสมาชิกคณะปะระบบล้วนเจียงปรามเลียนใบแสนเนี่ยปนตายหนึ่งคณองกาบอชนัดคุมสังกัดชนามปีปอนอปรำปีนี้เมียนแต่ใบเลียนปรามแสนเนี่ยปนนอได้บอชนัดความโตคณะปะระบบล้วนจีกาปนนะการบ่งฮั่นปีการจกจัดตกดะระบบลูกในยุรมันเตรหุนแสนตื่นเลือมนเตรดิชกา
កងកម្លាំងប្រដាប់អាវុធនិងកម្មករកម្មការនីរោងចក្រនៅរយៈពេលថ្មីថ្មីនេះគឺជាកាតព្វកិច្ចរបស់លោកផ្ទាល់ក្នុងឋានៈលោកជាប្រមុខដឹកនាំរដ្ឋាភិបាលសកម្មភាពទាំងនេះគឺជារឿងដែលយើងគួរតែលើកទឹកចិត្តនិងអបអរសាទរការកំណែទម្រង់របស់រដ្ឋាភិបាលកម្ពុជាពេលនេះគឺចំលើតម្រូវការចាំបាច់របស់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងកម្មករដើម្បីដោះស្រាយបញ្ហាជីវភាពរបស់ពួកគេប៉ុន្តែយ៉ាងណាក្តីត្រូវបានគេទស្សន៍ទាយថាគ្រាន់តែជាការដោះស្រាយសាលសើហើយវានឹងស្ងាត់ទៅវិញនៅដំណាក់កាលណាមួយដូច្នេះរដ្ឋាភិបាលគួរតែពិនិត្យស្វែងរកគោលនយោបាយគ្រឹះដែលមានទស្សនវិស័យវែងឆ្ងាយសម្រាប់ជួយដល់កម្មករកម្មការនីនិងពលរដ្ឋរបស់ខ្លួនដូចជាការបណ្ដោះបណ្ដាលជំនាញវិជ្ជាជីវៈការបញ្ជ្រាបចំណេះដឹងជុំវិញទីផ្សារការងារនៅលើឆាកអន្តរជាតិការបង្កើនផលិតក្នុងស្រុកដោយខ្លួនឯងតាមរយៈការផលិតវត្ថុធាតុដើមទៅជាវត្ថុកែច្នៃហើយត្រូវទប់ស្កាត់ការដំឡើងថ្លៃទំនិញហួសពីសមត្ថភាពរបស់ប្រជាជននិងពន្យល់ពីមជ្ឈបាយនៃការតវ៉ានៅពេលមានការជិះជាន់ពីសំណាក់អាជ្ញាធរថ្នាក់ក្រោមនិងនិយោជកម្យ៉ាងទៀតរដ្ឋគួរតែប្រុងប្រយ័ត្នខ្ពស់ចំពោះការវិវត្តសេដ្ឋកិច្ចនៅលើពិភពលោកជៀសវាងប៉ះពាល់ដល់សេដ្ឋកិច្ចកម្ពុជាដែលពេលនោះកាដូអាចនឹងប្រែទៅជាការអស់ជំនឿពីសំណាក់ប្រជាពលរដ្ឋវិញជាជាពុំខានលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vofm.com ប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុវិយោនៅថ្ងៃនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់លោកអ្នកតាំងពីការចាប់ផ្ដើមរហូតដល់ការបិទបញ្ចប់នាងខ្ញុំក៏សូមអភ័យទោសរាល់កំហុសក៏ឆ្គងទាំងអស់ដែលកើតឡើងដោយអចេតនាផងដែរខណៈនេះវត្តមាននាងខ្ញុំប៉ាសុខេងនិងសហការីទាំងអស់នៅក្នុងកម្មវិធីព័ត៌មានសូមអរគុណនិងសូមជម្រាបលា